stock ថ្មីមកដល់ទៀតហើយបងប្អូនបាទ Toyota BZ4X បាទមកដល់លើកនេះគឺ3 4គ្រឿងបាទមានពណ៌សមានពណ៌ខ្មៅបាទគឺជាប្រភេទ Toyota BZ4X ឆ្នាំ2024 make option សម្រាប់ប្រភេទ make option នេះគឺជា option ដែល full ពេញទាំងអស់បងប្អូនបាទចង្កៀងវាគុជដល់ទៅ4គ្រាប់បាទហើយសម្រាប់ពណ៌ខ្មៅមកគ្រឿងនេះដែរគឺតម្លៃល្អមែនតើបងប្អូនបាទឲ្យតើបងប្អូនតោះថ្លៃគឺលក់ឲ្យបាទឡាននេះបាទ40,000 ដុល្លារតិចតួចទេបងប្អូនបាទសម្រាប់ឆ្នាំ2024តម្លៃនេះពេលបច្ចុប្បន្នគឺល្អខ្លាំងមែនតើបាទបច្ចុប្បន្នបងប្អូនបន្តិចបាទសម្រាប់ make option ដែលខ្ញុំកំពុងតែបង្ហាញនេះគឺមានដបូលកញ្ចក់បងប្អូនបាទដបូលកញ្ចក់ auto parking speaker ជាប្រភេទ JBL មាន memory seat មាន wireless charge កាមេរ៉ា360 blind spot Apple CarPlay Android CarPlay lane keep assist auto brake បាទចាប់ប្រាំងស្វ័យប្រវត្តិហើយ option នេះគឺមានច្រើនទៀតបងប្អូនបាទអញ្ចឹងបើសិនជាបងប្អូនពុកម៉ែចាប់អារម្មណ៍ជាមួយនឹង BZ4X 2024 make option បាទមានតែមួយគ្រឿងទេពណ៌ខ្មៅនេះបាទគឺយកមកតែមួយគ្រឿងនឹងទេបាទសូមឲ្យថងអំទាន់បកដែរបាទទៅតែបើកចេញពីទូកុងតឺន័រក្តៅក្តៅនឹងទេបាទបងប្អូនអាចតាក់ទងមកបានបាទតម្លៃទានាតម្លៃពិសេសជូនបាទគឺប្រភេទឡានថ្មីខ្លាញ់គោ 100%ហើយប្រភេទ BZ4X នេះបើសិនជាបងប្អូនទិញពីខាងយើងទៅគឺយើងមានធានាជូន5ឆ្នាំទៅលើអាកុយហើយនឹងម៉ូទ័របាទ free បិទស្កុតការពារទឹកថ្នាំមួយជុំហើយនឹង free ឆ្នាំងសាក់ចល័តមួយហើយនឹងដំឡើងនៅផ្ទះមួយហើយបើសិនជាបងប្អូនចង់បានឡានអគ្គិសនីដែលមានតម្លៃល្អបាទបងប្អូនអាចយកទៅប្រើឬក៏យកទៅលក់បន្តបានបងប្អូនអាចទៅមកខាងយើងបានដែលយើងនាំចូលជាប្រភេទអគ្គិសនីច្រើនគ្រឿងបាទមិនមែនតែ Toyota BZ4X ទេបាទយើងនាំចូលជាប្រភេទ Tesla ហើយនឹងប្រភេទ Kia EV5 បាទសម្រាប់ប្រភេទ Kia EV5 ដែលបើកបកបាន530គីឡូម៉ែត្រគឺបងប្អូនអាចអញ្ជើញមកមើលនៅចុងខែបានដោយសារតែឡានពូនដាក់មកតាមផ្លូវហើយបាទប្រហែលជាថ្ងៃ25ខែហ្នឹងបាទក្នុងខែហ្នឹងគឺមកដល់ហើយបាទមកដល់4គ្រឿងបាទពណ៌សទាំងអស់ឯប្រភេទ Wave Version គឺបងប្អូនអាចធ្វើការកម្មង់បានបាទយើងធ្វើការកម្មង់ចេញពីរោងចក្រផ្ទាល់អញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍បាទមិនថាប្រភេទTesla ប្រភេទ BZ4X ប្រភេទ Kia បាទមាន EV5 មាន EV9ឬក៏ជាប្រភេទ Volkswagen ID6 គឺបងប្អូនអាចធ្វើការតាក់ទងពីខាងយើងបានបាទអរគុណច្រើនបងប្អូនបាទ